ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះចង់មកចែកព័ត៌មានសំខាន់មួយដែលបងជាច្រើនបានធ្វើការយល់ច្រឡំមួយរយៈនេះពាក់ព័ន្ធទៅនឹងការកាត់បន្ថយ employment authorization ឬក៏ work permit និយាយខ្លីទៅបានការងារក៏បានដែរពី5ឆ្នាំមក18ខែដែល update ដល់ USCIS កាលពីសប្តាហ៍មុនហ្នឹងអញ្ចឹងមានបងច្រើនណាស់ដែលបានតាក់ទងមកទាំងអ្នកដែលដាក់ជាមួយយើងអ្នកមិនដាក់ជាមួយយើងអ្នកកំពុងចង់ដាក់ AB3 អីជាដើមបានធ្វើការយល់ច្រឡំហើយយល់ច្រឡំខុសច្រើនទៅទៀតថាអ្នកខ្លះរហូតដល់សួរថាបងថាតើ green card ហ្នឹងគេលែងចេញ10ឆ្នាំហើយមែននៅសល់18ខែទេមែនហើយអ្នកខ្លះទៀតក៏ឆ្ងល់ថាអូអញ្ចឹងពេលយើងទៅដល់អាមេរិកយើងធ្វើការតាមរយៈ AB3 ហ្នឹងយើងត្រូវបន្តវារៀងរាល់18ខែមែនទេបងអញ្ចឹងការយល់ច្រឡំរបស់បងគឺខុសហើយថ្ងៃនេះវីដេអូនេះគឺចង់បកស្រាយទៅបងទាំងអស់គ្នាអំពីស្អីគេទៅជា work permit ស្អីគេទៅជា employment authorization document EAD ហ្នឹងដែលគេកាត់បន្ថយពី5ឆ្នាំមក18ខែហ្នឹងអញ្ចឹងចម្លើយខ្លីទៅវិញទេគឺអ្នកដែលដាក់ EB3 គឺដាក់ដើម្បីស្នើសុំ green card ហើយ green card មិនមានការផ្លាស់ប្ដូរអីទេគឺសិទ្ធិរស់នៅជាអចិន្ត្រៃយ៍មួយជីវិតសុពលភាព10ឆ្នាំបើសិនជាបងដាក់តាម EB3 ហើយសុពលភាព2ទៅ3ឆ្នាំប្រសិនបើបងរៀបការជាមួយនឹង US citizen អញ្ចឹងអត់មានការផ្លាស់ប្ដូរអីទេនៅពេលដែលបងទៅដល់បងទទួលបាន green card មួយជីវិតធ្វើការដោយមិនចាំបាច់ត្រូវការ employment authorization document ឬកាតការងារនឹងទេអញ្ចឹងអ្នកដែលត្រូវការកាតការងារនេះអ្នកដែលប៉ះពាល់គឺអ្នកដែលនៅក្នុងទឹកដីសហរដ្ឋអាមេរិកហើយអ្នកនៅក្នុងទឹកដីសហរដ្ឋអាមេរិកហ្នឹងជាអ្នកណាដែលប៉ះពាល់អញ្ចឹងសម្រាប់បងនៅអាមេរិកដែលគាត់មាន permanent resident ឬ green card ហ្នឹងគាត់អត់មានត្រូវការកាតការងារអីទេព្រោះគាត់មានសិទ្ធិរស់នៅជាអចិន្ត្រៃយ៍គាត់មានសិទ្ធិធ្វើការបាញ់មានសិទ្ធិបើកអាជីវកម្មមានសិទ្ធិធ្វើអីដូចពលរដ្ឋអាមេរិកដែរអត់តែបោះឆ្នោតទេមួយទៀតអ្នកមានសញ្ជាតិអាមេរិកហើយគាត់អត់មានត្រូវការកាតការងារអីគេដែរដោយសារតែគាត់ជាពលរដ្ឋសហរដ្ឋអាមេរិកទេទៅធ្វើការអត់មានត្រូវការកាតការងារទេព្រោះគាត់ពលរដ្ឋអាមេរិកមានត្រូវសុំសិទ្ធិធ្វើការអីអញ្ចឹងអ្នកដែលស្នើសុំ green card ឬអ្នកដែលកាន់ green card អត់ប៉ះពាល់ទេជាពិសេសទៀតអ្នកដែលដាក់ EB3 ពីខ្មែរនេះគាត់បារម្ភគាត់យល់ថាអូនៅពេលដែលគាត់ទៅដល់អាមេរិកតិចគេលែងឲ្យធ្វើការរហូតទៅគេឲ្យធ្វើតែ18ខែបន្ត18ខែបន្តគឺអត់ទេសម្រាប់បងដែលដាក់ EB3 ទៅនេះទៅដល់នឹងបាន green card ហើយកាលណាបងបាន green card គឺបងមានសិទ្ធិធ្វើការហើយមួយជីវិតហើយអញ្ចឹងអត់មានត្រូវការងារទៀតទេអញ្ចឹងណាអញ្ចឹងសូមកុំយល់ច្រឡំបងដែលដាក់ EB3 ដាក់ green card មិនត្រូវការការងារទេចម្លើយសំណួរសួរថាតើអ្នកណាត្រូវការការងារអញ្ចឹងហើយថាតើរដ្ឋបាលលោកប្រធានាធិបតីដែលកំណត់ហ្នឹងគឺសំដៅទៅលើក្រុមណាខ្លះដែលអាចនឹងជះឥទ្ធិពលផ្ទាល់ទៅលើការផ្លាស់ប្ដូរ policy ថ្មីហ្នឹងអញ្ចឹងដូចបងបានដឹងអញ្ចឹងមួយរយៈហ្នឹងគឺមានរឿងក្តៅកគុកដោយសារការបាញ់បោះគ្នាបាញ់បោះឆ្មាំសន្តិសុខជាតិនៅ Washington DC ដែលមួយរយៈហ្នឹងធ្វើឲ្យលោកប្រធានាធិបតីថ្មីឬក៏រដ្ឋបាល USCIS នេះធ្វើការរឹតបន្តឹងជាច្រើនតាំងពីដំបូងគឺរឹតបន្តឹងដំបូងគឺពិនិត្យឡើងវិញនៅអ្នកដែលមានប្រទេសដែលមានហានិភ័យខ្ពស់ណា19ដែលយើងចេញវីដេអូហ្នឹងបន្ទាប់មកឈប់ចេញ asylum ទាំងអស់មានន័យថាសិទ្ធិជ្រៅកោនគឺឈប់មានការសម្រេចចិត្តអីទាំងអស់ដាក់ពាក្យបានធម្មតាគ្រប់ទូទាំងពិភពលោកគឺឈប់ពិនិត្យមើលអ្នកដែលដាក់សុំ asylum ហើយឥឡូវហ្នឹងឮថាចង់ expand អ្នក travel ban ហ្នឹងទៅ30ប្រទេសទៀតតែយើងមិនទាន់ដឹងប្រទេសណាខ្លះទេបន្ទាប់ពីដឹងយើងជូនដំណឹងអញ្ចឹងសំណួរឡើងវិញថាតើអ្នកណាត្រូវការ work permit ឬក៏ការងារឬក៏ employment authorization document ហ្នឹង EAD ហ្នឹងអញ្ចឹងអ្នកដែលត្រូវការគឺទី1អាចជាអ្នក adjustment of status អ្នក adjustment of status គឺមានន័យថាគាត់នៅសហរដ្ឋអាមេរិកឬក៏គាត់ទៅសហរដ្ឋអាមេរិកតាមរយៈ temporary visa ដើរលេងឬក៏សិស្សអីជាដើមហើយគាត់ធ្វើការ apply adjustment of status តាមរយៈការរៀបការឬក៏ EB3 ជាដើមហើយកាលណាគាត់ដាក់ adjustment of status នេះ USCIS មិនទាន់សម្រេចភ្លាមថាគាត់បាន green card ឬមិនបានទេអញ្ចឹងនៅក្នុងកំឡុងពេលដែលគាត់ដាក់និងកំឡុងពេល USCIS គេសម្រេចចិត្តគឺគាត់មានសិទ្ធិស្នើសុំការងារហ្នឹងដើម្បីឲ្យគាត់ធ្វើការបណ្ដោះអាសន្នបានកុំឲ្យថាអូកំពុងរងចាំ USCIS អត់មានអីធ្វើអត់មានប្រាក់ចំណូលអីជាដើមអញ្ចឹង USCIS គេឲ្យយើងស្នើសុំការងារហ្នឹងក្នុងកំឡុងពេលដែលគាត់រងចាំ USCIS decision ឬក៏ការសម្រេចពី USCIS ហ្នឹងអញ្ចឹងគាត់សុំទៅហើយពីមុនអាចបានរយៈពេលច្រើនដល់5ឆ្នាំដល់ពេលបច្ចុប្បន្ននេះគឺបានតែ18ខែទេគេចង់ឲ្យយើងសុំឡើងវិញរហូតដើម្បីធ្វើការត្រួតពិនិត្យពាក់ព័ន្ធនឹងសន្តិសុខ security អីរបស់គេអាហ្នឹងជាការរឹតបន្តឹង
ហើយអ្នកផ្សេងទៀតក្រៅពីអ្នក adjustment of status ដូចជាបងដែលកាន់ TPS ខ្មែរយើងអត់មានទេប៉ុន្តែ TPS ហ្នឹង temporary protection status អ្នកមកពីប្រទេសខ្លះដូចអ្នកមកពីអ៊ុយក្រែននេះជាដើមប្រទេសរបស់គាត់ត្រូវជួបសង្គ្រាមត្រូវមានការឈ្លានពានឬក៏កើតសង្គ្រាមឲ្យកើតឡើងនៅ Venezuela នៅ Yemen នេះជាដើមប្រទេសដែលកំពុងហួកហែងឬក៏ហែកហួរដោយសង្គ្រាមស៊ីវិលអីជាដើមហ្នឹងគឺសហរដ្ឋអាមេរិកបើកឲ្យប្រទេសហ្នឹងមកសុំសិទ្ធិជ្រកកោនបានហើយកាន់ temporary protection status ហ្នឹងហើយ temporary protection status ហ្នឹងមិនមែនជា green card ហើយក៏មិនមែនជាសញ្ជាតិអញ្ចឹងពួកគាត់ប្រកាសជាត្រូវការ work permit ដែរដើម្បីឲ្យធ្វើការបានអញ្ចឹងគឺពួកគាត់នឹងទេដែលប៉ះពាល់ហើយអ្នកទី3គឺអ្នកសុំសិទ្ធិជ្រកកោន asylum ណាអញ្ចឹងអ្នកខ្លះគាត់សុំសិទ្ធិជ្រកកោនទៅសហរដ្ឋអាមេរិកដោយសារគាត់មានបញ្ហានយោបាយបញ្ហាគម្រាមកំហែងនៅប្រទេសកំណើតរបស់គាត់ឬក៏គាត់ត្រូវបានគេជួញដូរជាជនរងគ្រោះនៃការជួញដូរជាក្រុមដែលគេតាមប៉ះពាល់ដល់សិទ្ធិរបស់គាត់អីជាដើមអញ្ចឹងគាត់អាចសុំសិទ្ធិជ្រកកោននៅសហរដ្ឋអាមេរិកបានព្រោះអាមេរិកទទួលយកអ្នកដែលសុំសិទ្ធិជ្រកកោនមកពីប្រទេសផ្សេងៗដែលត្រូវបានគេរំលោភសិទ្ធិអីចឹងណាអញ្ចឹងពួកគាត់ហ្នឹងកាលណាគាត់ដាក់សុំសិទ្ធិជ្រកកោនឬដាក់សុំ asylum នេះការសម្រេចចិត្តថាបានឬមិនបានមិនមែនភ្លាមទេអ្នកខ្លះ 4-5 ឆ្នាំមិនទាន់បានហ្នឹងអញ្ចឹងណាត្រូវឆ្លងកាត់ការសម្រេចចិត្តការ review case អីស្មុគស្មាញអញ្ចឹងថាតើក្នុងកំឡុងពេលដែលគាត់រងចាំនេះគាត់ត្រូវមាន work permit ដើម្បីគាត់អាចធ្វើការប្រកបរបររកស៊ីឬក៏ទៅធ្វើការនៅក្នុងសហរដ្ឋអាមេរិកហ្នឹងដើម្បីចិញ្ចឹមគាត់បាននៅក្នុងកំឡុងពេលគាត់រងចាំការសម្រេចថាអាស្រ័យលើរបស់គាត់ហ្នឹងទទួលបានជោគជ័យឬក៏អត់ណាសិទ្ធិជ្រកកោនហ្នឹងគឺគេអនុញ្ញាតឲ្យគាត់នៅឬក៏អត់អញ្ចឹងកំឡុងពេលហ្នឹងគឺពួកគាត់ប្រកាសជាត្រូវការធ្វើការដើម្បីយកប្រាក់ចំណូលហើយអញ្ចឹងពួកគាត់នឹងតម្រូវឲ្យមាន employment authorization document ហ្នឹងឬក៏ EAD ឬក៏ work permit អីហ្នឹងអញ្ចឹងអ្នកដែលប៉ះពាល់គឺពួកគាត់នៅក្នុង3ប្រភេទដែលយើងឧទាហរណ៍ខាងលើហ្នឹងទី1គឺអ្នកដែលចង់ adjustment status អ្នកខ្លះគាត់ទៅអាមេរិកគាត់រៀនជា temporary អញ្ចឹងទៅគាត់រៀបការជាមួយនឹងណាគេម្នាក់ដែលជា US citizen អញ្ចឹងទៅគាត់ស្នើសុំ green card ហើយពេលស្នើសុំគឺអត់បានភ្លាមទេដូចបងបានដឹងអញ្ចឹងត្រូវចំណាយពេល1ឆ្នាំឬក៏1ឆ្នាំកន្លះអញ្ចឹងទៅអញ្ចឹងក្នុងកំឡុងពេលគាត់ចាំនេះគាត់សុំការងារនឹងអាចធ្វើការងារបានសិនរហូតដល់មានការសម្រេចចិត្តពី green card អញ្ចឹងទៅហើយ TPS ដូចគ្នា temporary protection status ដែលអ្នកមកពីប្រទេសដែលកើតសង្គ្រាមអីជាដើមហ្នឹងគឺពួកគាត់មកអាមេរិកហ្នឹងប្រកាសជាត្រូវការធ្វើងារហើយដើម្បីរកលុយតែអញ្ចឹងគាត់មិនអាចរស់នៅនឹងបានអញ្ចឹងអាមេរិកគេបើកសិទ្ធិឲ្យគាត់សុំការងារនឹងសិនទៅមុននឹងគាត់ទទួលបានសិទ្ធិសម្រេចថាឲ្យនៅមិននៅ green card ឬក៏អត់ណាហើយទី3អ្នកដែលសុំសិទ្ធិជ្រកកោនហ្នឹងពួកគាត់ហ្នឹងក៏ត្រូវការធ្វើការងារដែរជីវិតប្រចាំថ្ងៃរបស់គាត់អញ្ចឹង USCIS ឲ្យធ្វើ employment authorization document នឹងបាន EAD ការងារហ្នឹងហើយការផ្លាស់ប្ដូរហ្នឹងគឺពី5ឆ្នាំមកដល់18ខែទេអញ្ចឹងជាចុងក្រោយឡើងវិញបងកុំយល់ច្រឡំថានេះជា green card មិនមែនទេគ្រាន់តែជាការងារហើយការងារហ្នឹងជាប្រភេទបណ្ដោះអាសន្នទេហើយកុំយល់ច្រឡំថាយើងទៅដល់ត្រូវការងារបងទៅដល់តែជាអ្នកដាក់ EB3 green card គឺទៅដល់បាន green card ហើយកាលណាបងបាន green card មិនត្រូវការងារទេអញ្ចឹងសង្ឃឹមថាវីដេអូនេះផ្ញើជូនទៅបងដែលមានចម្ងល់មកជាច្រើននេះហើយបើបងមានសំណួរអីអាច comment down below ហើយជួយ follow page Visa Hub យើងខ្ញុំមួយផងដើម្បីទទួលបានព័ត៌មាន immigration ថ្មីអញ្ចឹងថ្ងៃនេះមានតែប៉ុណ្្នឹងទេសូមអរគុណបងប្អូនទាំងអស់គ្នា